សហភាពអឺរ៉ុបប្រមព្រៀងលុបចោលផ្នែកដោះធំនៃការនាំចូលប្រេងរុស្ស៊ីកាលពីថ្ងៃទីចាំប្រមុខរដ្ឋនិងរដ្ឋាភិបាលនានានៃសហភាពអឺរ៉ុបបានប្រមព្រៀងដើម្បីហាមឃាត់ភ្លាមៗច្រើនជាង2/3នៃការនាំចូលប្រេងរុស្ស៊ីនិងបញ្ចាំ90%នៅត្រឹមដំណាច់ឆ្នាំនេះវិធានការនេះសម្ដៅធ្វើឲ្យរិញស្ងួតប្រភពហេរាវិធិធម៌នៃម៉ាស៊ីនសង្គ្រាមរបស់ទីក្រុងមូស្គូទីបញ្ខំកិច្ចប្រមព្រៀងត្រូវបានរកឃើញនៅទីក្រុងប្រីសែលកាលពីថ្ងៃទី30ខែឧសភា មេដឹកនាំប្រទេសចំនួន27នៃសមាភិអឺរ៉ុបបានអនុម័តអំពីការរាំងខ្ទប់ព្រៃរុស្ស៊ីដែលនឹងលុបចោលប្រមាណ90%នៃការនាំចូលរបស់អឺរ៉ុបនៅត្រឹមដំណាច់ឆ្នាំដោយលើកលែងប្រទេសហុងគ្រីមួយចិញ្ច។ប្រមុខរដ្ឋនិងរដ្ឋាភិបាលដែលបានចូលរួមកិច្ចប្រជុំកំពូលនៅទីក្រុងព្រីសែលបានយល់ព្រមលើការហាមឃាត់ឲ្យកាន់តែច្បាស់លាស់ទៅកាន់ព្រៃដែលនាំចូលដោយកប៉ាល់ឬប្រមាណ2ភាគ3ដែលអឺរ៉ុបទិញព្រៃរុស្ស៊ី។ ការលើកលែងបទដោះអាសន្រត្រូវត្រៀមសម្រាប់ប្រេងដែលបញ្ជូនតាមបងពុំបងហូដើម្បីកិច្ចចេញពីការវេតូរបស់ទីក្រុងប៊ូដាបេស្ទនៅលើសា Twitter លោកសាមីសែលប្រធានក្រុមប្រឹក្សាអឺរ៉ុបបានសរសេរថាកិច្ចការនេះនឹងកាត់ផ្តាច់ប្រភពដល់ធំនៃហេរ៉ាញ់ប្រទៀននៃម៉ាស៊ីនសង្គ្រាមរបស់រុស្ស៊ីប្រធានគណៈកម្មការអឺរ៉ុបលោកស្រីអ៊ីសេឡាវ៉ុនដឺឡេជិននិងប្រធាននាយដ្ឋបតីបារាំងអេម៉ានូអែលម៉ាក្រុងបានបញ្ជាក់ថា ទីក្រុងបែកឡាំងនិងវ៉ាសូវីសបានសន្យាបញ្ឈប់ការនាំចូលប្រេងរបស់ពួកគេតាមបំពង់បង្ហោដ ्रु បាជាសរុបបំពង់បង្ហោនេះនាំចេញប្រេងរបស់រុស្ស៊ីមកកាន់សមាភិភាគអឺរ៉ុបចំនួន90%ហើយនឹងត្រូវបញ្ឈប់នៅត្រឹមដំណាច់ឆ្នាំការពង្រីកវិសាលភាពនៃការរាំងខ្ទប់ការបែងចែកតាមបំពង់បង្ហោប្រេងនេះត្រូវពិភាក្សាតាមដែលអាចធ្វើទៅរួចប្រទេសបារាំងគឺជាប្រធានបដូវែននៃក្រុមប្រឹក្សាអឺរ៉ុប លោកប្រធាននិធិបតីអេម៉ានូអែលម៉ាក្រុងបានសរសេរសាសធ្វីតធឺថាប្រទេសរុស្ស៊ីបានជ្រើសរើសជំរើបន្តសង្គ្រាមនៅអឺរ៉ុបសម្រាប់អឺរ៉ុបដែលរួបរวมនឹងមានសាមគ្គីភាពជាមួយប្រជាជនអ៊ុយក្រែនយើងប្រកាសយកការដាក់ទណ្ឌកម្មថ្មីទៀតក្រៅបន្តិចប្រធាននិធិបតីអ៊ុយក្រែនលោកវ៉ូឡូឌីមៀសេឡែនស្គីបានអំពាវនាវឲ្យមេដឹកនាំអឺរ៉ុបឈប់ឈ្លោះគ្នា តាមប َيْ ប្រកាសយកឲ្យបានឆាប់រហ័សនៅកិច្ចចាប់តនកម្មទី6ប្រជាជននឹងទីក្រុងមូស្គូដែលការរាំងខ្ទប់ប្រេងគឺជាវិធានការ្មើងម៉ាត់បំផុតទីក្រុងប៊ុយបានប៉ះធ្លោបានដាក់លក្ខខណ្ឌថានឹងផ្ដោផ្លឹងខៀវនៅពេលណាដែលការផ្គត់ផ្គង់របស់ខ្លួនត្រូវបានធានាពេលមកដល់កិច្ចប្រជុំកម្ពុលនាយករដ្ឋមន្ត្រីហុងគ្រីលោក Victor Orbán បានเปรียบเทียบទីនៅការធានានៅក្នុងករណីមានការកាត់ផ្តាច់ការបញ្ជូនប្រេងតាមបំពង់ដ្រូបាដែលផ្គត់ផ្គង់ប្រទេសរបស់លោកឆ្លងកាត់តាមអ៊ុយក្រែនហុងហ្គារីដែលជាប្រទេសដែលមានសម្បទឹងប្រេងប្រហែល65%សម្រាប់ការប្រាស្រ័យប្រេងដែលបញ្ជូនតាមបំពង់ដ្រូបាប្រទេសនេះបានប្រឆាំងនឹងសំណើដំបូងនៃការរាំងខ្ទប់ដោយបញ្ជាយ៉ាងហោចណាស់4ឆ្នាំនិងស្នើឲ្យរ៉ាន្តប្រចាំ800លានអឺរ៉ូសម្រាប់ការកសាងរោងចក្រចម្រាញ់ប្រេងនៅក្នុងប្រទេសខ្លួន ដែលចោះចាតាំងពី1ខែមកហើយកិច្ចចាត់តន្តកម្មថ្មីក៏មានការពង្រីកបញ្ជីខ្មៅរបស់សហគមន៍អឺរ៉ុបចំពោះបុគ្គលប្រមាណ60ដែលរួមមានមេសាសនាអុកតូដុករុស្ស៊ីលោកអភិបាគីរិលវាក៏រួមមានការដកចេញធនាគារគីរុស្ស៊ី3ពីប្រព័ន្ធហិរញ្ញវិទ្យាអន្តរជាតិ Swift រួមមាន Sberbank ដែលជាធនាគារដ៏សំខាន់របស់ប្រទេសរុស្ស៊ីកិច្ចប្រជុំកម្ពុជារយៈពេល2ថ្ងៃក៏និយាយអំពីវិវាទនៃវិបត្តិចំណីអាហារពាក់ព័ន្ធនឹងសង្គ្រាម នឹងការផ្លាស់ប្ដូរធម្មពលរបស់ទ្វីបអឺរ៉ុបដើម្បីចៀវៀងពីអូស្មန်របស់រុស្ស៊ីផងដែរអររុស៊ី